ចាសសូមគោរពជម្រាបសួរបុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ជាទីគោរពចាក់គណៈនេះផងដែរនាងខ្ញុំមានព័ត៌មានថ្មីទៀតហើយចា៎ដែលមានចំណងជើងថារាជរដ្ឋាភិបាលសម្រេចបន្តបិទខ្ទប់ភូមិសាស្ត្ររាជធានីភ្នំពេញនិងក្រុងតាខ្មៅរយៈពេល7ថ្ងៃទៀតគឺចាប់ពីថ្ងៃចារាជរដ្ឋាភិបាលសម្រេចបន្តការបិទខ្ទប់ភូមិសាស្ត្ររាជធានីភ្នំពេញ នឹងក្រុងតាខ្មៅនៃខេត្តកណ្ដាលដើម្បីប្រយុទ្ធនឹងទប់ស្កាត់ការឆ្លងរាលដាលនៃជំងឺកូវីដ-19សម្រាប់រយៈពេល7ថ្ងៃបន្តទៀតរហូតដល់ថ្ងៃទី5ខែឧសភាឆ្នាំ2021រយៈពេលនៃការបិទខ្ទប់នេះអាចត្រូវបានបន្តបន្ថែមទៀតអាស្រ័យលើការចូលរួមអនុវត្តរបស់ប្រជាពលរដ្ឋនៅក្នុងតំបន់បិទខ្ទប់ និងស្ថានភាពនៃការវិវត្តនៃការឆ្លងរាលដាលនៃជំងឺកូវីដ-19ចាភូមិសាស្ត្រដែលត្រូវបានបិទខ្ទប់ត្រូវបានបែងចែកជាតំបន់ក្រហមតំបន់លឿងទុំនិងតំបន់លឿងតំបន់ក្រហមសំដៅដល់ភូមិសាស្ត្រដែលមានការឆ្លងរាលដាលធ្ងន់ធ្ងរនៃជំងឺកូវីដ-19ក្នុងសហគមន៍ ចាំតំបន់លឿងទុំសម្ដៅដល់ភូមិសាស្ត្រដែលមានការឆ្លងរាលដាលកម្រិតមធ្យមនៃជំងឺកូវីដ-19ក្នុងសហគមន៍ចាឲ្យតំបន់លឿងសម្ដៅដល់ភូមិសាស្ត្រដែលមានការឆ្លងរាលដាលកម្រិតស្រាលនៃជំងឺកូវីដ-19ក្នុងសហគមន៍ចាការកំណត់ភូមិសាស្ត្រណាមួយក្នុងតំបន់បាត់ខ្ទប់ជាតំបន់ក្រហមនិងតំបន់លឿងទុំឬតំបន់លឿង ត្រូវធ្វើឡើងដោយសេចក្តីសម្រេចរបស់អភិបាលនៃគណៈអភិបាលរាជធានីភ្នំពេញសម្រាប់ភូមិសាស្ត្ររាជធានីភ្នំពេញនិងរបស់អភិបាលនៃគណៈអភិបាលខេត្តកណ្ដាលសម្រាប់ភូមិសាស្ត្រក្រុងតាខ្មៅនៃខេត្តកណ្ដាលក្នុងអំឡុងពេលនៃការអនុវត្តការបិទខ្ទប់វិធានការដែលត្រូវអនុវត្តសម្រាប់ភូមិសាស្ត្រដែលត្រូវបានកំណត់ជាតំបន់ក្រហមមានដូចខាងក្រោម ចាំមួយបុគ្គលគ្រប់រូបត្រូវបានហាមឃាត់មិនឲ្យធ្វើដំណើរចេញពីលំនៅឋានឬទីសំណាក់បច្ចុប្បន្នរបស់ខ្លួនដោយរួមទាំងការមិនអនុញ្ញាតឲ្យធ្វើសកម្មភាពកីឡានៅខាងក្រៅលំនៅឋានឬទីសំណាក់របស់ខ្លួនក្នុងករណីមានការបំពានវិធានការ ហាមឃាត់ការធ្វើដំណើរនេះអាជ្ញាធរអនុវត្តវិធានការបិទខ្ទប់ត្រូវអនុវត្តវិធានការច្បាប់យ៉ាងម៉ឺងម៉ាត់ដោយរួមទាំងការខាត់ទុកជាបណ្ដោះអាសន្ននៅមធ្យោបាយធ្វើដំណើរដោយអនុលោមតាមបទបញ្ញត្តិនិងនីតិវិធីជាធរមានប៉ុន្តែការធ្វើដំណើរចេញក្រៅពីលំនៅឋាន ឬទីសំណាក់បច្ចុប្បន្នឬការធ្វើដំណើរចេញចូលតំបន់ក្រហមអាចត្រូវបានអនុញ្ញាតក្នុងករណីចាំបាច់ដូចខាងក្រោមការធ្វើដំណើរដោយមូលហេតុសុខភាពបន្ទាន់ការធ្វើដំណើរទៅជួបមន្ត្រីសុខាភិបាលដើម្បីយកសំណាក់ទៅវិភាគរោគមេរោគ COVID-19 ឬចាក់វ៉ាក់សាំងការពារជំងឺ COVID-19 នៅទីតាំងជិតបំផុតក្នុងតំបន់ក្រហមតាមការកំណត់និងដោយមានការអនុញ្ញាតពីអាជ្ញាធរមានសមត្ថកិច្ចការធ្វើដំណើររបស់មន្ត្រីរាជការនិងកងកម្លាំងប្រដាប់អាវុធគ្រប់ប្រភេទដែលមានសមត្ថកិច្ចអនុវត្តវិធានការនានាក្នុងអំឡុងពេលបិទខ្ទប់ដោយត្រូវភ្ជាប់ជាមួយនៅលិខិតបញ្ជាបេសកកម្ម ការធ្វើដំណើរដែលតាក់ទងនឹងសកម្មភាពចោះចែកជំនួយសង្គ្រោះបន្ទាន់ដែលរៀបចំដោយកបខដោយភ្ជាប់ជាមួយនៅអត្តសញ្ញាណប័ណ្ណនិងលិខិតបញ្ជាបេសកកម្មដែលចេញដោយគណៈកម្មការប្រតិបត្តិនៃកបចា ចា៎ហើយអត្ថបទព័ត៌មានដែលនាងខ្ញុំជម្រាបជូនខាងលើនេះចា៎គឺមានតែប៉ុណ្ណឹងចា៎ហើយក៏សូមអរគុណដល់ពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ចា៎ដែលតែងតែតាមដាននិងគាំទ្រនៅឆានែលរបស់នាងខ្ញុំជារៀងរហូតមក
ចាសហើយសូមបងប្អូនកុំភ្លេចជួយចុចសាប់ស្ក្រាញនិងរូបកណ្ដឹងម្នាក់មួយផងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតចាសសូមអរគុណសូមជម្រាបលា